នៅថ្ងៃនេះខ្ញុំចង់ចែករំលែកជាមួយលោកអ្នកបងប្អូនទាំងអស់គ្នាអំពីការត្រៀមសម្រាប់ទទួលផលបានយ៉ាងល្អប្រសើរក្នុងឆ្នាំ2023និយាយចឹងខ្ញុំអត់ទាន់មានឱកាសនិយាយថាសួស្តីឆ្នាំថ្មីទៅកាន់លោកអ្នកបងប្អូនឡើយទេសួស្តីឆ្នាំថ្មីពេលដែលឆ្លងឆ្នាំម្ដងម្ដងខ្ញុំសង្កេតឃើញមានមនុស្សពីរបីប្រភេទនៅពេលយើងដល់ឆ្លងឆ្នាំហើយក្នុងពីរបីប្រភេទនេះគឺយើងអបអរសាទរឆ្នាំថ្មីទាំងអស់គ្នាអត់មានមួយណាអត់អបអរសាទរឆ្នាំថ្មីទេនៅពេលដែលយើងចាប់ផ្ដើមដួលដោទូរលេខពីលេខ2មកលេខ3ឆ្នាំ2022ចូលឆ្នាំ2023ពេលដួលទូរលេខមកទូរលេខពីលេខ2ទៅលេខ3យើងអបអរសាទរយើងចាយថវិកាយើងដើរកំសាន្តពីព្រោះជាឱកាសចុងឆ្នាំក្រុមហ៊ុនមួយចំនួនអង្គការមួយចំនួនឬមួយក៏មនុស្សមួយចំនួនគាត់មានពេលសម្រាកគាត់ប្រើវិសមកាលរបស់គាត់គាត់ឈប់គាត់ដើរលេងអញ្ចឹងជួបជុំក្រុមគ្រួសារពិតជាសប្បាយប៉ុន្តែលោកអ្នកបងប្អូននៅក្នុងព្រះគម្ពីរបានចែងថាចេះជារៀងរាល់ថ្ងៃនៃជីវិតរបស់យើងជាថ្ងៃថ្មីដែលព្រះអង្គបានបង្កើតមកចូលឲ្យយើងអសប្បាយហើយរីករាយនៅថ្ងៃនោះចុះអាមែនដូច្នេះកុំគ្រាន់តែអបអរសាទរទួរលេខឆ្នាំថ្មីគំភ្លេចអបអរសាទរទួរលេខថ្ងៃថ្មីយើងអាចអបអរសាទរជាមួយនឹងព្រះអង្គអរគុណព្រះអង្គបើកភ្នែកមកថ្ងៃទី8ថ្ងៃអាទិត្យខ្ញុំអរគុណព្រះអង្គសម្រាប់ថ្ងៃអាទិត្យនេះរីករាយថ្ងៃអាទិត្យទី8ស្អែកឡើងថ្ងៃច័ន្ទពេលយើងចូលធ្វើសំណងធម្មតាថ្ងៃដែលយើងធ្វើការធម្មតាកុំឲ្យថាអូថ្ងៃច័ន្ទទៀតហើយអត់ទេបើកភ្នែកឡើងអបអរសាទរថ្ងៃថ្មីថ្ងៃ9ថ្ងៃច័ន្ទសូមអនុញ្ញាតឲ្យព្រះអង្គជួយយើងជារៀងរាល់ថ្ងៃនៅក្នុងឆ្នាំ2023នេះអាមែនកុំគ្រាន់តែចាំអបអរលហោដល់ចុងដាច់ឆ្នាំពីព្រោះអញ្ចេះមនុស្សប្រភេទទី1គាត់ធ្វើបានល្អគាត់សម្រេចសមិទ្ធផលបានល្អចប់ឆ្នាំ2023គាត់អបអរសាទរដូចអ្នកដើមចប់ឆ្នាំ2022សប្តាហ៍មុននេះបាទគាត់អបអរសាទរនៅសមិទ្ធផលដែលគាត់បានប្រមូលផលអ្នកខ្លះទៀតពាក់កដាលពាក់កដាលចំណេញខ្លះខាតខ្លះចូលឆ្នាំ2023អបអរល្អខ្ញុំអបអរមួយគេងឯដែរអ្នកខ្លះទៀតគាត់ចាត់ទុកថាឆ្នាំ2022ឆាចោលបន់ឲ្យតែអាល់រាប់1 9 8អាល់វូបអឺឆាចោលឆ្នាំចាស់ឆាចោលសូមប្រាប់គ្នាទៅវិញទៅមកថាឆ្នាំ2023អត់មានស្អីឆាចោលទេធៀបពិតនៅក្នុងព្រះគម្ពីរអត់បានមានចែងអំពីគោលការណ៍ឆាចោលទេអត់មានគោលការណ៍ហ្នឹងទេអ្នកផ្សេងគេចង់ឆាឆ្នាំ2022ចោលចង់ឆាឆ្នាំ2023ចោលសម្រាប់លោកអ្នកបងប្អូនអត់មានអីឆាចោលទេឲ្យចូលក្នុងផ្ទះយើងយកទាំងអស់អាមែនខ្ញុំចង់ជួយលោកអ្នកបងប្អូនអស់គ្នាថ្ងៃនេះដើម្បីយើងត្រៀមដើម្បីទទួលយកឆ្នាំ2023ស្អីដែលចូលក្នុងឆ្នាំ2023អត់មានស្អីដែលឆាចោលទេសិតតែជាគ្រឿងឆ្ងាញ់ទាំងអស់អាមែនដូច្នេះយើងត្រៀមព្រះអង្គក៏ប្រហារតីធ្វើការនៅក្នុងជីវិតរបស់យើងជារៀងរាល់ថ្ងៃជារៀងរាល់ថ្ងៃថ្ងៃថ្មីជាថ្ងៃដែលយើងត្រូវអបអរសាទរនិយាយថារីករាយថ្ងៃថ្មីរីករាយថ្ងៃថ្មីអាមែនមានគ្រាមួយសិស្សរបស់ព្រះអង្គគេសួរថាយើងទន្ទឹងរង់ចាំថ្ងៃដែលព្រះអង្គយាងមកជាលើកទី2យើងពិតជារំភើបយើងពិតជាសប្បាយហើយយើងដឹងថាពេលដែលព្រះអង្គយាងមកជាលើកទី2ប្រកាសជាមានការអស្ចារ្យកើតឡើងយើងជាសិស្សរបស់ព្រះអង្គយើងត្រៀមសម្រាប់ថ្ងៃនោះព្រះអង្គថ្ងៃនោះថ្ងៃណាព្រះអង្គប្រាប់ថាកុំខ្វល់ពីរឿងថ្ងៃនោះមានតែព្រះបិតាទេដែលដឹងប៉ុន្តែ
ប៉ុន្តែនៅក្នុងកិច្ចការចម្ពោះ1ខ8ចាញ់ណាប៉ុន្តែកុំខ្វល់ពីរឿងចាំថ្ងៃណងប៉ុន្តែអ្នករាល់គ្នានឹងទទួលរាធានុភាពមួយគឺរាធានុភាពនៃព្រះវិញ្ញាណដ៏វិសុទ្ធមកសន្ធិដ្ឋលើអ្នករាល់គ្នាអ្នករាល់គ្នានឹងធ្វើជាបន្ទាល់របស់ខ្ញុំនៅក្រុងយេរូសាឡិមនៅស្រុកយូដាទាំងមូលនៅស្រុកសាម៉ារីនិងរហូតដល់ស្រុកដាច់ស្រយាលនៃផែនដីព្រះយេស៊ូវគ្រីស្ទព្រះអង្គចង់ទាញចំណាប់អារម្មណ៍សិស្សរបស់ព្រះអង្គដែលទន្ទឹងរង់ចាំថ្ងៃខាងមុខព្រះអង្គទាញចំណាប់អារម្មណ៍ពួកគាត់ឲ្យមកគិតអំពីអ្វីដែលនឹងកើតឡើងក្នុងពេលបន្តិចទៀតអំពីអ្វីដែលព្រះអង្គចង់ធ្វើនៅក្នុងជីវិតរបស់គាត់បន្តិចទៀតព្រះអង្គក៏ប្រហែលតែឲ្យយើងមិនមែនគ្រាន់តែអង្គុយយើងរងចាំឬក៏យើងថារស់ធម្មតាទៅបានហើយធម្មតាធម្មតាទៅចូលដល់ចុងឆ្នាំ2023ហ្នឹងអើយផុតមួយឆ្នាំទៀតហើយអ្នកខ្លះថាអឺផុតមួយឆ្នាំទៀតអ្នកខ្លះថាខ្ញុំឆ្នាំចាស់មួយឆ្នាំទៀតហើយណាអ្នកខ្លះថាខ្ញុំបានវ័យមួយឆ្នាំទៀតហើយអ្នកខ្លះទៀតនិយាយថាមួយឆ្នាំផុតទៅដូចមួយព្រិចភ្នែកទៀតហើយបាទព្រះអង្គក៏ប្រហែលតែយើងគិតអំពីចុះកុំតន់អាគិតពីរឿងចុងឆ្នាំគិតអំពីបន្តិចទៀតគិតអំពីថ្ងៃហ្នឹងគិតអំពីថ្ងៃស្អែកស្អីគេដែលព្រះញាណដ៏ពិសិដ្ឋដែលព្រះអង្គបានប្រទានឲ្យយើងមកក្នុងជីវិតរបស់យើងដើម្បីបំពេញដើម្បីធ្វើជាកិច្ចការដ៏មានតម្លៃជាកិច្ចការដែលព្រះអង្គគាត់ប្រហារតីបើកសំដែងដល់ជីវិតរបស់យើងម្នាក់ម្នាក់កុំគន់គិតតែពីចុងឆ្នាំនេះមួយឆ្នាំនេះទៅស្អីខ្លះប៉ុន្តែគិតពីថ្ងៃនេះព្រះអង្គចង់ធ្វើអីថ្ងៃនេះកិច្ចការដែលខ្ញុំធ្វើរាល់ថ្ងៃតើខ្ញុំអាចថ្វាយសេរីល្អដល់ព្រះជាម្ចាស់តាមរយៈកិច្ចការដែលខ្ញុំកំពុងធ្វើរាល់ថ្ងៃនេះដោយរបៀបម៉េចតើកិច្ចការដែលខ្ញុំកំពុងតែធ្វើរាល់ថ្ងៃព្រះអង្គក៏ប្រហារតីជួយខ្ញុំឲ្យផ្នែកនេះបានប្រសើរឡើងដោយរបៀបម៉េចចុះពីជីវិតរបស់ខ្ញុំខ្សែជីវិតរបស់ខ្ញុំផ្ទាល់ព្រះអង្គក៏ប្រហារតីជួយខ្ញុំព្រះវិញ្ញាណដ៏ពិសិដ្ឋក៏ប្រទីធ្វើកិច្ចការឲ្យគេខ្លះនៅក្នុងជីវិតខ្ញុំនៅថ្ងៃនេះនៅថ្ងៃស្អែកព្រះអង្គក៏ប្រហារតីឲ្យយើងប្រើប្រាស់ជារៀងរាល់ថ្ងៃនៃជីវិតរបស់យើងទទួលបានផលល្អមិនមែនគ្រាន់តែព្រះអង្គគាត់ប្រទីជួយយើងឲ្យយើងបានបង្កើតផលល្អក្នុងនោះព្រះអង្គគាត់ប្រទីជួយយើងដើម្បីបង្កើតផលល្អទាំងអស់នោះជារៀងរាល់ថ្ងៃក្នុងជីវិតរបស់យើងខ្ញុំបង្ហាញលោកអ្នកបងប្អូនមានគ្រាមួយនៅក្នុងម៉ាកុសជំពូកទី6បានចែងថាចេះខទី1ព្រះយេស៊ូវបានយាងចេញពីទីនោះត្រឡប់ទៅភូមិស្រុករបស់ព្រះអង្គវិញព្រះអង្គទៅស្រុកកំណើតព្រះអង្គវិញព្រះអង្គទៅស្រុកវិញសូមប្រាប់គ្នាទៅវិញមកថាព្រះអង្គទៅស្រុកវិញបាទព្រះអង្គទៅកន្លែងដែលព្រះអង្គមកនិយាយមាត់ឲ្យខ្លីពួកសិស្សក៏ទៅតាមព្រះអង្គដែរលុះថ្ងៃសបាត់ព្រះអង្គបង្រៀនអ្នកស្រុកនៅក្នុងសាលាប្រជុំព្រះអង្គបង្រៀនអ្នកស្រុករបស់ព្រះអង្គនៅក្នុងសាលាប្រជុំមនុស្សជាច្រើនបានស្ដាប់ហើយងឿងឆ្ងល់ក្រៃលែងគេស្គាល់ព្រះអង្គប៉ុន្តែថ្ងៃហ្នឹងនៅពេលដែលព្រះអង្គបង្រៀននៅពេលដែលព្រះអង្គនិយាយនៅក្នុងសាលាប្រជុំពាក្យពេចន៍ហើយលក្ខណៈរបស់ព្រះអង្គខុសពីធម្មតាហើយប្រកិតនាមរបស់ព្រះអង្គឬនិយាយមាត់ឲ្យខ្លីថាគេឈ្មោះរបស់ព្រះអង្គគេក៏បានល្បីរន្ទឺអំពីការអស្ចារ្យដែលព្រះអង្គធ្វើនៅស្រុកផ្សេងនៅភូមិផ្សេងដែរតែថ្ងៃហ្នឹងព្រះអង្គនៅកន្លែងហ្នឹងគេឮគេដឹងអ្នកខ្លះថែមនឹងបានឃើញហើយគេកោតស្ញោបកោតស្ញប់ស្ញែងដួងចិត្តគេមិនបដិសេធទេដួងចិត្តគេកោតស្ញប់ស្ញែងប៉ុន្តែគេនិយាយគ្នាថាចេះគេនិយាយគ្នាថាតើគាត់ដឹងសេចក្តីទាំងនេះមកពីណាគេឆ្ងល់គេដឹងថាព្រះអង្គបរិញ្ញាបត្រល្អគាត់មិនដឹងប៉ុន្តែមិនដឹងថាហេតុអីបានព្រះអង្គបរិញ្ញាបត្រល្អដល់ដល់ថ្នាក់ហ្នឹងតើការអស្ចារ្យដែលគាត់បានធ្វើនេះកើតមកពីណាគេដឹងថាព្រះអង្គធ្វើការអស្ចារ្យប៉ុន្តែគេសួរសំណួរមួយថាអ្នកនេះគាត់ធ្វើការទាំងអស់ហ្នឹងដោយរបៀបម៉េចតើអ្នកនេះមិនមែនជាជាងឈើជាកូននាងម៉ារី
ជាបងប្អូនជាបងប្អូនរបស់យ៉ាកបយូសេយូដាសនិងស៊ីម៉ូនទេឬអីប្អូនស្រីស្រីរបស់គាត់ទាំងប្រមាណក៏រស់នៅក្នុងភូមិនេះជាមួយយើងដែរគេចាប់ផ្ដើមកលេចមើលទៅកាន់ព្រះអង្គគេថាខ្ញុំស្គាល់អ្នកនេះច្បាស់ហើយចុះគាត់បានវោហាមកពីណាចុះគាត់បានរដ្ឋានុភាពដើម្បីធ្វើកិច្ចការអ្នកហ្នឹងអ្នកស្រុកនេះតើអីអ្នកហ្នឹងកូនអ្នកនេះតើអីអ្នកហ្នឹងក្មេងដែលយើងធ្លាប់ឃើញពីមុនតើអីអ្នកហ្នឹងគេប្អូនគាត់ប្អូនគាត់ទាំងប្រមាណនេះប្អូនស្រីគាត់ក៏យើងស្គាល់ដែរមែនទេហេតុនេះហើយបានជាគេមិនអាចជឿព្រះអង្គឡើយគេអត់អាចជឿគេអត់អាចជឿទៅលើព្រះបុត្រារបស់ព្រះជាម្ចាស់ដែលធ្វើការអស្ចារ្យដែលគេបានឃើញហើយបានឮគេអត់អាចជឿព្រះបុត្រាខណៈពេលដែលព្រះអង្គកំពុងតែនៅឈរនៅទល់មុខពួកគេហើយបង្រៀនពួកគេហើយវត្តមានព្រះអង្គនៅនឹងព្រះយេស៊ូវបានមានព្រះបន្ទូលទៅគេថាធម្មតាគេមើលងាយព្យាករីតែនៅក្នុងស្រុកកំណើតក្នុងក្រុមគ្រួសារនិងក្នុងផ្ទះរបស់លោកប៉ុណ្ណោះនៅទីនោះព្រះអង្គពំអនៅទីនោះព្រះអង្គពំអាចធ្វើការអស្ចារ្យអ្វីបានឡើយបានត្រឹមតែដាក់ប្រហោះលើអ្នកជំងឺខ្លះដើម្បីប្រោះឲ្យបានជាប៉ុណ្ណោះព្រះអង្គនឹកឆ្ងល់ដោយឃើញគេគ្មានជំនឿបែបនេះលោកអ្នកបងប្អូនដល់ថ្នាក់ព្រះយេស៊ូវគ្រីស្ទព្រះអង្គឆ្ងល់ដល់ថ្នាក់ព្រះជាម្ចាស់ព្រះអង្គឆ្ងល់ព្រះអង្គឆ្ងល់ជាមួយនឹងអ្នកសុខភូមិរបស់ព្រះអង្គឬនិយាយម៉ាត់ឲ្យខ្លីថាព្រះអង្គឆ្ងល់មួយគ្នាឯងយ៉ាប់ថងគ្នាឯងហ្នឹងណាព្រះអង្គឆ្ងល់ជាមួយអ្នកសុខភូមិគ្នាឯងដែលព្រះអង្គអត់អាចធ្វើការអស្ចារ្យព្រះកាលនេះសັບតអសមត្ថភាពព្រះបុត្រារបស់ព្រះជាម្ចាស់អសមត្ថភាពដើម្បីធ្វើការអស្ចារ្យព្រះក្នុងគម្ពីរចែងថាព្រះអង្គអត់អាចធ្វើមិនមែនចែងថាព្រះអង្គមិនចង់ធ្វើមិនមែនចែងថាព្រះអង្គមិនអាចធ្វើបានដោយសារព្រះអង្គអសមត្ថភាពដោយសារព្រះអង្គអត់គប់បហារតីក្នុងគម្ពីរបានចែងថាព្រះអង្គអត់អាចធ្វើបានដោយសារគេមិនជឿលើព្រះអង្គគេអត់អាចទទួលនៅអ្វីដែលព្រះអង្គគប់បហារតីឲ្យទៅគេខណៈពេលគេមិនចង់បានប្រសិនបើព្រះអង្គចង់ជួយលោកអ្នកបងប្អូនខណៈពេលដែលលោកអ្នកបងប្អូនមានបញ្ហាហើយបើលោកអ្នកបងប្អូនមិនចង់បានព្រះអង្គក៏អត់អាចឲ្យបានព្រះអង្គក៏ប្រហាតៃនឹងឲ្យព្រះអង្គអាចឲ្យបានតែបើអ្នកទទួលអត់ទទួលយកបានអត់ប្រយោជន៍ព្រះអង្គងឿឆ្ងល់ថាហេតុអីបានគេអត់ចង់បានក្នុងគម្ពីរចែងថាមានតែអ្នកខ្លះប៉ុណ្ណោះតិចតួចដែលគាត់មានជំងឺហើយគាត់មកសុំព្រះអង្គហើយគាត់ជឿថាព្រះអង្គអាចប្រោះគាត់ឲ្យបានជាសះស្បើយដោយព្រះអង្គដាក់ប្រហោះរបស់ព្រះអង្គលើគាត់ព្រះអង្គដាក់ដៃលើគាត់គាត់បានទទួលការប្រោះជាព្រះអង្គថាមានប៉ុណ្ណឹងដួងបហាតៃព្រះអង្គចង់ធ្វើលើហ្នឹងមិនមែនតែប៉ុណ្ណឹងអ្នកឯងព្រះអង្គចង់ធ្វើចំពោះអស់អ្នកដែលមានតម្រូវការអស់អ្នកដែលមានបញ្ហានៅក្នុងជីវិតរបស់ពួកគេចូលមករកព្រះអង្គព្រះអង្គចង់ដោះស្រាយបញ្ហារបស់ពួកគេព្រះអង្គគាត់បហាតៃជួយគេនៅថ្ងៃនោះឯងខណៈពេលដែលព្រះអង្គកំពុងគង់នៅជាមួយពួកគេយើងអាចស្ដាប់រឿងនេះយើងអាចនិយាយថាបើសិនជាខ្ញុំនៅនោះវិញប្រហែលជាទទួលយកឯងប៉ុន្តែលោកអ្នកបងប្អូនដឹងទេខ្ញុំជឿជាក់ថាព្រះអង្គទុកអត្ថបទគម្ពីរនេះសម្រាប់ជីវិតរបស់យើងដើម្បីឲ្យយើងបានមើលឲ្យច្បាស់លាស់នៅក្នុងស្ថានភាពផ្សេងៗក្នុងជីវិតរបស់យើងដែរប្រយ័ត្នក្រែងលោព្រះអង្គក៏ប្រហាតីជួយក្នុងជីវិតរបស់យើងតែយើងមិនយល់ដូចពួកគេដែរយើងនៅជឿព្រះអង្គថាព្រះអង្គជាព្រះសង្គ្រោះយើងជឿថាព្រះអង្គជាព្រះដែលបានប្រសូតមកលើលោកនេះដើម្បីសង្គ្រោះយើងឲ្យរួចផុតពីបាប
យើងជឿថាព្រះអង្គគឺជាព្រះអម្ចាស់នៃជីវិតរបស់យើងប៉ុន្តែបញ្ហាខ្ញុំមួយបំណុលនេះវាធំពេកប្រហែលជាព្រះអង្គធ្វើអត់បានទេតាមមើលអញ្ចឹងខ្ញុំអធិដ្ឋានជំងឺនេះប្រហែលជាវាធំពេកប្រហែលជាអត់អាចព្រះអង្គអាចធ្វើបានទេតាមមើលបើយោងតាមរបាយការណ៍ពេទ្យរីស្តាចេញមកប្របាក់បាក់ជាបាល់អូក្នុងស្ថានភាពទំនាក់ទំនងក្នុងគ្រួសារខ្ញុំការបាក់បែកក្នុងក្រុមគ្រួសារខ្ញុំវាចាក់ស្ញេះដោះស្រាយលែងចេញហើយវិញទាំងអស់វាយឺតពេលហើយព្រះអង្គបាជាមិនអាចធ្វើបានគុំឲ្យព្រះអង្គឆ្ងល់ចំពោះស្ថានភាពរបស់លោកអ្នកបងប្អូនហើយនឹងខ្ញុំដែលយើងជួបប្រទះដោយយើងអត់បានទទួលយកអ្វីដែលព្រះអង្គគាត់ប្រតិយឲ្យខ្ញុំជឿជាក់ថាក្នុងឆ្នាំ2023នេះជាឆ្នាំដែលព្រះអង្គគាត់ប្រហារតីជួយយើងទាំងអស់គ្នាឲ្យឃើញការអស្ចារ្យដែលព្រះអង្គចង់ធ្វើព្រះអង្គអត់ចង់ឲ្យលោកអ្នកបងប្អូនឆ្ងល់ប៉ុន្តែព្រះអង្គគាត់ប្រតិយបងប្អូនទទួលយកនូវអ្វីដែលព្រះអង្គគាត់ប្រតិយធ្វើដើម្បីឲ្យយើងបានមានបទពិសោធន៍ឲ្យយើងបានដឹងអំពីឫទ្ធានុភាពនៃព្រះដ៏ជួយការពារគឺព្រះវិញ្ញាណដ៏ពិសិដ្ឋដែលព្រះអង្គបញ្ជូនមកក្នុងនាមព្រះអង្គដើម្បីជួយលោកអ្នកបងប្អូនទាំងអស់គ្នានៅក្នុងជីវិតប្រចាំថ្ងៃរបស់លោកអ្នកបងប្អូនអស់គ្នាហើយនឹងក្នុងការងាររបស់យើងទាំងអស់គ្នាដែរអាមែនខ្ញុំជួយលោកអ្នកបងប្អូនមើលម្ដងទៀតនៅក្នុងម៉ាថាយជំពូកទី5ខ្ញុំអានខកាពីនេះវិញបន្តិចជាអត្ថបទកាពីមួយតាមពិតជាជំពូកមួយល្អដែលយើងអាចរៀនជាមួយគ្នាបាន3ខែអាចរៀនមេរៀននេះបានអស់ឥឡូវខ្ញុំច្បាច់ឲ្យចូលមកសល់តែ5នាទីឯងខ្លីៗណាចាំមានពេលចាំយើងពលាតដើម្បីសិក្សាស៊ីជម្រៅម៉ាថាយជំពូកទី5ខទី1ព្រះយេស៊ូវទតឃើញមហាជនទាំងនេះក្រុមផ្សេងទេមិនមែនក្នុងសុខភូមិព្រះអង្គរឿងផ្សេងមួយទៀតព្រះអង្គបានជាងឡើងទៅលើភ្នំរួចព្រះអង្គអង្គុយនៅទីរួចព្រះអង្គគង់នៅទីនោះសិស្សនាំគ្នាចូលមកគាល់ព្រះអង្គព្រះអង្គបានមានព្រះបន្ទូលបង្រៀនគេថាខកាពីនេះមកខមាន2ប្រយោគប៉ុន្តែ2ប្រយោគដ៏សំខាន់2ប្រយោគដ៏សំខាន់អានមកផ្លែតបាត់អត្តន័យសំខាន់ខ្ញុំចង់លោកអ្នកបងប្អូនទាំងអស់គ្នាសម័យមើលបន្តិចវងមនុស្សមករកព្រះអង្គតាមធម្មតានៅខាងលើភ្នំហើយនៅខាងក្រោមមានឆ្នេរនៅច្រាំងមនុស្សចាប់ផ្ដើមមករកព្រះអង្គនៅខាងក្រោមព្រះអង្គឃើញវងបណ្ដាមនុស្សមកព្រះអង្គមិនមែនព្រះអង្គបដិសេធពួកគេទេព្រះអង្គក៏បន្តបង្រៀនពួកគេប៉ុន្តែព្រះអង្គយាងឡើងទៅលើភ្នំសិនពេលដែលព្រះអង្គយាងឡើងទៅលើភ្នំក្នុងកាពីចែងថាព្រះអង្គគង់នៅទីនោះហើយពួកសិស្សចូលមករកព្រះអង្គព្រះអង្គយាងឡើងទៅលើភ្នំមានន័យថាពួកសិស្សដើរតាមព្រះអង្គពួកសិស្សបានទៅនៅអង្គុយនៅកន្លែងដែលព្រះអង្គអង្គុយហេតុអីបានសំខាន់ពីព្រោះនៅពេលដែលគេដើរតាមព្រះអង្គពេលដែលគេចូលទៅគាល់ព្រះអង្គព្រះអង្គបានបង្រៀនពួកគេមេរៀនអ្វីមួយយ៉ាងដែលព្រះអង្គអត់បានបង្រៀនបណ្ដាជននៅខាងក្រោមខ្ញុំសូមនិយាយម្ដងទៀតសិស្សរបស់ព្រះអង្គឃើញព្រះអង្គឡើងទៅលើភ្នំលះបង់ពេលវេលារបស់ពួកគេគេខ្ញុំជឿជាក់ថាអ្នកខ្លះអាចនឹងជ្រើសរើសបានថាព្រះអង្គឡើងលើភ្នំហត់អញ្ចឹងព្រះអង្គឡើងទៅទៅហើយសិស្សប្រមាណអ្នកចង់ទៅមួយព្រះអង្គទៅខ្ញុំនៅមួយបណ្ដាជនអ្នកខ្លះអាចនឹងខ្ជិលបើសិនជាគេចង់ប៉ុន្តែក្នុងកាពីបានចែកថាពួកសិស្សពួកគេបានរាជថាបើព្រះអង្គយាងឡើងទៅខាងលើខ្ញុំនឹងឡើងទៅខាងលើជាមួយព្រះអង្គដែរបើព្រះអង្គឡើងទៅកំពូលភ្នំដើរហត់ជាងមុនចំណាយពេលច្រើនជាងមុនចុះព្រះអង្គមិនកំព្រមបរិញ្ញក្នុងក្រុមនឹងជាមួយគេមួយឯងនឹងទៅខ្ញុំជឿជាក់ថាមានលក្ខណៈមួយចំនួនព្រះអង្គគាត់ប្រហាតីឲ្យយើងដើរតាមព្រះអង្គយើងបែរចំណាយពេលជាងមុនបន្តិចប្រហែលជាយើងត្រូវចាយកម្លាំងច្រើនជាងមុនបន្តិចប្រហែលយើងត្រូវប្រឹងដើរតាមព្រះអង្គជាងមុនបន្តិចប៉ុន្តែនៅពេលដែលព្រះអង្គគង់ព្រះអង្គមានព្រះបន្ទូល
នៅពេលដែលលោកអ្នកបងប្អូនចំណាយកម្លាំងឆ្នាំ2023នេះខ្ញុំជឿជាក់ថានៅពេលយើងចំណាយកម្លាំងប្រឹងដើរតាមព្រះអង្គជាងមុនបន្តិចប្រហែលជាហត់ជាងមុនបន្តិចសម្រាប់លោកអ្នកបងប្អូនមួយចំនួនដែលថាព្រះអង្គសូមព្រះអង្គជួយខ្ញុំឲ្យមានជំនឿជាងមុនប្រហែលជាលោកអ្នកបងប្អូនត្រូវប្រឹងជាងមុនបន្តិចចោះឈ្មោះហើយមកវិហារមុនម៉ោង2 3ម៉ោងមកសុំទោសម្ដង2 3ម៉ោងទេនិយាយធំមកវិហារ1ម៉ោងមុនមកមករៀនថ្នាក់មគ្គទេសជីវិតដើម្បីឲ្យបានទទួលព្រះទូយើងមិនអាចសុំជំនឿរបស់ព្រះអង្គហើយគ្រាន់តែប្រាប់ថាព្រះអង្គសុំចាក់ជំនឿព្រះអង្គសុំចាក់ជំនឿព្រះអង្គសុំដោនឡូតជំនឿអត់ទេរបៀបដែលយើងដោនឡូតជំនឿរបស់យើងគឺត្រូវអង្គុយសិក្សាព្រះគម្ពីរមួយគេមួយឯងប្រហែលជាត្រូវមានលោកអ្នកបងប្អូនមួយចំនួនដែលនិយាយថាខ្ញុំចង់ស្ដាប់ឮប្រសូរសៀងរបស់ព្រះអង្គពីមុនខ្ញុំគ្រាន់ទស្សនាអនឡាញបានវិហារផ្សាយអនឡាញ Facebook មើលតាមថ្ងៃអាទិត្យទៅវិហារទៅអីគ្រូសាមឌីនៅតាមអនឡាញអត់ដែលមិនបាច់ទៅទេព្រះនៅក្នុងចិត្តខ្ញុំហើយហើយព្រះបន្ទូលក៏ចូលដល់ក្នុងបន្ទប់ខ្ញុំដែរអញ្ចឹងបាច់ទៅណាហ្មងល្អប្រសិនបើលោកអ្នកបងប្អូនអត់នៅក្នុងក្រុងប៉ុន្តែបើសិនជានៅក្នុងក្រុងអាចហត់បន្តិចបានទេអាចប្រឹងឡើងភ្នំទៅរកព្រះអង្គបន្តិចបានអាចអត់ធ្មត់ជាមួយនឹងការជិះម៉ូតូជិះឡានរបស់លោកអ្នកបងប្អូនមកវិហារប្រមូលកូនមូលចៅខ្ញុំដឹងថាអ្នកខ្លះមិនទៅប្រមូលវាយកូនវាយចៅឲ្យងូតទឹកពីព្រលឹមដើម្បីមកវិហារទៀតខ្ញុំដឹងថាហត់ខ្ញុំដឹងថាពិបាកពេលខ្លះយើងស្ទះចរាចរណ៍ពេលខ្លះយើងចេញទៅវិញយើងត្រូវរៀបចំម្ហូបប៉ុន្តែអាចចំណាយកម្លាំងជាងមុនបន្តិចទៀតបាននេះដើម្បីមកក្នុងបរិយាកាសដែលយើងអាចអង្គុយហើយដែលយើងអាចស្ដាប់នៅអ្វីដែលព្រះអង្គគាត់ប្រទីមានព្រះបន្ទូលចុះមិនវិញប្រសិនបើយើងអង្គុយនៅទីនេះហើយព្រះអង្គមានព្រះបន្ទូលខណៈពេលដែលយើងកំពុងថ្វាយអង្គុំមិនមែនពេលដែលខ្ញុំកំពុងអធិប្បាយយើងអាចយើងប្រហែលជាត្រូវប្រឹងថែមបន្តិចលោកអ្នកបងប្អូនមួយចំនួនប្រហែលពីមុនអត់ដែលមានទម្លាប់អានព្រះបន្ទូលរបស់ព្រះជាម្ចាស់នៅផ្ទះប្រហែលជាឆ្នាំ2023នេះព្រះអង្គក៏ប្រទើយើងប្រឹងជាងមុនបន្តិចបាននេះអាចយកពេលដើម្បីនឹងចាប់ដើមសិក្សាព្រះបន្ទូលរបស់ព្រះអង្គបន្តិចទៀតបាននេះប្រហែលយើងត្រូវប្រឹងកម្លាំងឡើងភ្នំបន្តិចជាមួយព្រះអង្គដើម្បីស្ដាប់នៅអ្វីដែលជាសារសំខាន់ដែលព្រះអង្គក៏ប្រហារទៅខ្ញុំជួយលោកអ្នកបងប្អូនឲ្យយល់បន្តិចទៀតនៅក្នុងខទី3បានចែងថាពេលដែលព្រះអង្គបរិញ្ញពួកគេព្រះអង្គមានប្រាប់ទូថាអ្នកណាដាក់ចិត្តជាអ្នកក្រខ្សត់អ្នកនោះមានសុភមង្គលហើយត្បិតថ្ងៃនេះខ្ញុំអត់សិក្សាខកពី1 1កន្លែងហ្នឹងទេដូចខ្ញុំនិយាយអញ្ចឹងមេរៀនច្រើនណាស់តែខ្ញុំចង់ឲ្យលោកអ្នកបងប្អូនស្ដាប់ពាក្យត្បិតត្បិតពួកគេបានទទួលព្រះរាជនៃស្ថានបរមសុខព្រះអង្គបានបរិញ្ញសារនៅពេលដែលសិស្សមករកព្រះអង្គបរិញ្ញគេអំពីអ្វីដែលសំខាន់ដែលគេត្រូវស្ដាប់ឮដែលបណ្ដាជនអត់បានស្ដាប់ឮដែលអ្នកផ្សេងទៀតដែលអត់បានប្រឹងចំណាយកម្លាំងដើម្បីឡើងទៅតាមព្រះអង្គដើម្បីស្ដាប់ឮតែអ្នកដែលប្រឹងអ្នកដែលទៅមុខអ្នកដែលឈានគាត់បានស្ដាប់ឮហេតុអីបានសំខាន់នៅពេលគាត់ស្ដាប់ឮត្បិតពួកគេទទួលព្រះរាជនៃស្ថានបរមសុខសម្រាប់អ្នកដែលដាក់ខ្លួនជាអ្នកក្រខ្សត់អ្នកដែលបន្ទាបខ្លួនអ្នកណាដែលសោកសៅអ្នកនោះមានសុភមង្គលហើយត្បិតព្រះជាម្ចាស់នឹងសម្រាលទុក្ខពួកគេព្រះអង្គបានសន្យាថាដើរតាមព្រះអង្គជីវិតនឹងសុខស្រួលជីវិតនឹងសប្បាយរហូតអត់ទេព្រះអង្គចែងថាអ្នករាល់គ្នានឹងជួបទុក្ខលំបាកដូចអ្នកដទៃដែរប៉ុន្តែព្រះដ៏ស្មោះត្រង់នឹងសុចរិតព្រះអង្គនឹងគង់នៅជាមួយអ្នករាល់គ្នាហើយព្រះអង្គប្រទានឲ្យយើងមានកម្លាំងអាចទ្រាំទ្របាននិងមានមធ្យោបាយអាចចេញរួចខកពីនេះព្រះអង្គបានចែងថាព្រះអង្គជួយសម្រាលទុក្ខពួកគេនៅពេលដែលពួកគេជួបទុក្ខលំបាកពេលដែលជួបទុក្ខលំបាកគេមានសុភមង្គលយើងថាជួបទុក្ខលំបាកព្រះអង្គខ្ញុំទូសុំព្រះអង្គនៅចម្លើយជួយជីវិតខ្ញុំឲ្យស្រួលមិនមែនឲ្យខ្ញុំជួបទុក្ខទេ
របៀបដែលព្រះអង្គជួយយើងឲ្យស្គាល់ព្រះអង្គរបៀបដែលព្រះអង្គជួយយើងឲ្យដឹងយ៉ាងច្បាស់ថាព្រះអង្គគង់នៅជាមួយគឺនៅពេលដែលយើងរស់នៅក្នុងជីវិតរបស់យើងជួបបញ្ហាជួបឧបសគ្គដូចគេដូចឯងដែរប៉ុន្តែព្រះអង្គគង់នៅជាមួយនេះគឺជារបៀបដែលព្រះអង្គគាត់ប្រហាតែយើងដឹងយ៉ាងច្បាស់ថាព្រះអង្គគង់នៅជាមួយទោះបីយើងជួបទុក្ខលំបាកបែរជាលោកអ្នកបងប្អូនមួយចំនួនឆ្នាំ2023នេះអាចនឹងជួបរឿងសោកសៅជួនកាលយើងរំពឹងតែមួយតែឆ្នាំថ្មីខ្ញុំរំពឹងឲ្យវិញទាំងអស់ល្អឥតខ្ចោះក្នុងជីវិតរបស់ខ្ញុំប៉ុន្តែយើងភ្លេចគិតថាចុះបើយើងជួបរឿងទុកសោកសៅនៅក្នុងឆ្នាំ2023នេះតើព្រះអង្គគង់នៅជាមួយយើងដែរឬក៏អត់ចុះបើយើងជួបទុកសោកសៅក្នុងឆ្នាំ2023នេះយើងត្រូវឆាឆ្នាំ2023នេះចោលឬព្រះអង្គមានព្រះបន្ទូលថាប្រសិនបើយើងជួបទុកលំបាកជួបរឿងសោកសៅអ្នកនោះមានសុភមង្គលហើយមែនគេមានសុភមង្គលដោយសារគេជួបទុកលំបាកមែនគេមានសុភមង្គលដោយសារមានបញ្ហាច្រើនប្រមូលបញ្ហាដាក់ខ្លួនឲ្យច្រើនមានសុភមង្គលមែនទេគេមានសុភមង្គលដោយសារគេជួបបញ្ហាហើយព្រះអង្គគង់នៅជាមួយនៅពេលដែលគេជួបវិបត្តិហេរញ្ញវត្ថុនៅពេលដែលគេជួបរឿងដែលគួរឲ្យសោកសៅព្រះអង្គគង់នៅជាមួយហើយព្រះអង្គជួយគេដោះស្រាយបញ្ហាគេគេដឹងថាព្រះអង្គគង់នៅជាមួយខ្ញុំព្រះអង្គសម្រាលទុកខ្ញុំនៅពេលយើងជួបវិបត្តិជាមួយនឹងទ្រព្យសម្បត្តិរបស់យើងគេត្រូវរៀបចំកាឡាដើម្បីស៊ីលាក់យើងព្រះអង្គមានព្រះទូថាព្រះអង្គគង់នៅជាមួយយើងអាចឃើញការអស្ចារ្យនៅក្នុងស្ថានភាពកន្លែងហ្នឹងចុះបើក្រុមគ្រួសារយើងបាក់បែកអ្នកខ្លះជួបបញ្ហាលែងលះនៅក្នុងក្រុមគ្រួសារអ្នកខ្លះជួបរឿងការបោកគ្នានៅក្នុងជំនួញបោកប្រាស់គ្នាអ្នកខ្លះទៀតជួបរឿងឧបសគ្គផ្សេងផ្សេងទៀតជាមួយនឹងជំងឺមានការខ្វល់ខ្វាយអត់ដឹងថាលទ្ធផលរេស្តាពេទ្យចេញមកយ៉ាងម៉េចអ្នកខ្លះទៀតកំពុងតែប្រឈមជាមួយនឹងរឿងដីកាផ្សេងផ្សេងនៅការកោះហៅផ្សេងផ្សេងអត់ដឹងថាលទ្ធផលសាលក្រមចេញមកយ៉ាងម៉េចបារម្ភជួបរឿងសោកសៅបងមានព្រះបន្ទូលថាគេមានសុភមង្គលត្បិតព្រះអង្គនឹងជួយសម្រាលទុក្ខពួកគេខ្ញុំចង់ឲ្យលោកអ្នកបងប្អូនស្ដាប់ពាក្យត្បិតអ្នកណាមានចិត្តស្លូតបូតអ្នកនោះមានសុភមង្គលហើយត្បិតពួកគេនឹងទទួលផែនដីជាមរតកអ្នកណាស្រេចឃ្លានសេចក្តីសុចរិតសេចក្តីត្រឹមត្រូវជាមាគាររបស់ព្រះអង្គសេចក្តីសុចរិតអ្នកនោះមានសុភមង្គលហើយត្បិតព្រះជាម្ចាស់កន្លែងត្បិតគឺជាកន្លែងដែលព្រះអង្គនឹងធ្វើត្បិតព្រះជាម្ចាស់នឹងប្រទានឲ្យពួកគេបានឆ្អែតអ្នកណាមានចិត្តមេត្តាករុណាអ្នកនោះមានសុភមង្គលហើយត្បិតព្រះជាម្ចាស់សម្ដែងប្រហារតីមេត្តាករុណាដល់គេវិញអ្នកណាមានចិត្តបរិសុទ្ធអ្នកនោះមានសុភមង្គលហើយត្បិតពួកគេនឹងឃើញព្រះជាម្ចាស់អ្នកណាកសាងសន្តិភាពអ្នកនោះមានសុភមង្គលហើយត្បិតពួកគេនឹងមានឈ្មោះជាបុត្ររបស់ព្រះជាម្ចាស់អ្នកណាត្រូវគេបៀតបៀនព្រោះតែបានធ្វើតាមសេចក្តីសុចរិតអ្នកនោះមានសុភមង្គលហើយត្បិតគេបានទទួលព្រះរាជរបស់ព្រះជាម្ចាស់នៃស្ថានបរមសុខយើងឃើញពាក្យត្បិតយើងធ្វើកិច្ចការមួយនេះត្បិតព្រះជាម្ចាស់នឹងធ្វើកិច្ចការមួយនេះក្នុងឆ្នាំ2023ប្រហែលជាអាចខុសពីរបៀបលោកអ្នកបងប្អូនគិតបន្តិចលោកអ្នកបងប្អូនចង់ទូសុំប្រពោរបស់ព្រះអង្គគឺមានន័យថាសុំព្រះអង្គជួយឲ្យព្រះអង្គរៀបចំផ្លូវឲ្យព្រះអង្គធ្វើកិច្ចការទាំងអស់ឲ្យខ្ញុំប៉ុន្តែរបៀបព្រះអង្គវិញព្រះអង្គថាឆ្នាំ2023នេះព្រះអង្គចង់គង់នៅជាមួយពេលជួបឧបសគ្គកូនធ្វើមុនទៅចាំឪជួយតាមក្រោយយើងវិញថាអត់ទេខ្ញុំចង់មានចិត្តសប្បុរសព្រះអង្គឲ្យខ្ញុំវិញសិនមកចាំខ្ញុំសំដែងចិត្តសប្បុរសតាមក្រោយព្រះអង្គថាអត់ទេសំដែងចិត្តសប្បុរសចិត្តសិនត្បិតព្រះអង្គនឹងធ្វើកិច្ចការនេះកូននឹងឃើញកិច្ចការកន្លែងនេះព្រះអង្គកូនចង់ឲ្យគេមេត្តាដល់កូនព្រះអង្គថាអត់ទេកូនឯងមានចិត្តមេត្តាចំពោះគេវិញព្រះអង្គ
សូមជួយកូនឲ្យចិត្តឆាវឆាវកុំឲ្យកូនខ្លាចជាមនុស្សចិត្តឆាវឆាវឲ្យកូនឲ្យកូនសុភាពព្រះអង្គព្រះអង្គកូនកូនចង់ហ្នឹងរហងៃហ្នឹងអាចិត្តឆាវឆាវទាំងហ្នឹងចង់ដកចេញកូនកូនចង់សុភាពសុភាពដូចរហងៃអញ្ចឹងមិនដូចម្នាក់នេះព្រះអង្គថាអូខេព្រះអង្គនឹងដាក់បុគ្គលម្នាក់ក្នុងជីវិតរបស់យើងដាក់ជាប៉ែកហ្នឹងមកឆាវហ្មងយីព្រលឹមមកអល់មិនតាន់ជួបរឿងអញ្ចឹងព្រះអង្គថាមិញកែកូនសុំមុនចេញពីផ្ទះមិញកូនសុំឪឲ្យជួយកូនកុំឲ្យមានចិត្តឆាវឆាវឲ្យចិត្តស្លូតបូតដែរតលតដាក់ជាប៉ែកហ្នឹងមកបានឃើញថាកូនឯងហ្នឹងមានមែនអត់តលដាក់តប៉ែកហ្នឹងមកដោយដាក់បុគ្គលម្នាក់ហ្នឹងមកបានឆ្លោះប្រចាំងបានអាចទាញអាលក្ខណៈរបស់កូនបែបបុគ្គលនោះប្រហែលជាមិនមែនជាអ្នកដែលជឿព្រះអង្គដូចយើងប៉ុន្តែប្រហែលជាព្រះអង្គអាចនឹងប្រើប្រាស់ជីវិតរបស់គាត់ដើម្បីឆ្លោះប្រចាំងអំពីអវ័យដែលនៅខាងក្នុងដើម្បីឲ្យយើងជ្រើសរើសរបៀបត្រឹមត្រូវដើម្បីឲ្យព្រះអង្គអាចក្បិតព្រះអង្គនឹងធ្វើកិច្ចការនេះជួយយើងវិញអាមែនបាទឆ្នាំ2023នេះថាព្រះអង្គសូមព្រះអង្គជួយកូនដើម្បីឲ្យកូនបានជោគជ័យក្នុងការងារព្រះអង្គថាអេមែនអូចង់ធ្វើអញ្ចឹងប៉ុន្តែរបៀបដែលកូនធ្វើរាល់ថ្ងៃងើបទៅធ្វើការមិនទាន់ម៉ោងផងគេមានឱកាសដើម្បីនឹងអភិវឌ្ឍជំនាញផ្សេងផ្សេងកូនមិនទាំងខ្វល់វានឹងផងឥឡូវឪនឹងឲ្យមានចង្វាយម្នាក់ដាក់មកលើជីវិតរបស់កូនហើយចង្វាយហ្នឹងគឺដល់ម៉ោងមិនទាន់តែហ៊ានយឺត5ទីកាត់ប្រាក់ខែហើយថាផងបងកូនសុំជីវិតជោគជ័យជីវិតដែលល្អជីវិតដែលស្រួលមិនបានចង្វាយរបស់កូនប្របាមហ៎ដើម្បីឲ្យកូនអាចជោគជ័យបើកូនមានលក្ខណៈជីវិតបែបលក្ខណៈបែបថ្ងៃនេះទោះបីឲ្យឲ្យភាពជោគជ័យឱកាសជោគជ័យមកប្រហែលដងក៏អត់ជោគជ័យដែរប្រហែលជាយើងសុំភាពជោគជ័យប្រហែលយើងសុំភាពឆ្នៃប្រឌិតប្រហែលយើងសុំភាពចម្រុងចម្រើនពីព្រះអង្គប៉ុន្តែព្រះអង្គនឹងអភិវឌ្ឍលក្ខណៈសម្បត្តិមួយចំនួនឬក៏ព្រះអង្គនឹងអភិវឌ្ឍជំនាញមួយចំនួនព្រះអង្គនឹងបញ្ជូនមនុស្សមួយចំនួនអាចជាអ្នកជឿអាចជាអ្នកដែលមិនជឿព្រះអង្គដែរព្រះអង្គអាចធ្វើការក្នុងជីវិតមនុស្សគ្រប់បែបយ៉ាងទាំងអស់ដើម្បីមកហើយនឹងចាប់ផ្ដើមសំលៀងលោកអ្នកបងប្អូនប្រហែលជាពេលខ្លះលោកអ្នកបងប្អូននឹងនិយាយថាខ្ញុំអត់ចង់បានអញ្ចឹងប៉ុន្តែយើងក៏អាចនិយាយចេះបានដែរថាអូគ្រូខ្ញុំហេវបាយខ្ញុំហេវមែនតើហ្មងដាច់បាយ3ថ្ងៃហើយសាប់តែមានម្នាក់មកក៏និយាយថាតោះឥឡូវទៅហូបបាយមួយខ្ញុំប៉ុន្តែពីកន្លែងទៅហូបបាយនោះទៅ5 10នាទីអូជិលទៅស្ទះចរាចរណ៍បាក់បាក់យើងមិនអាចនិយាយចឹងបានទេយើងមិនអាចនិយាយថាខ្ញុំហេវបាយហើយតបមកក្រោយមកគ្រាន់តែជិះ5 10នាទីយើងអត់ចង់ទៅហូបបាយអើបើអត់ចង់ទៅហូបបាយហេវទៀតទេកុំលោចង់សុំពរពីព្រះជាម្ចាស់ជួយរបៀបដែលព្រះអង្គឲ្យពរមកកាន់យើងព្រះអង្គសំលៀងលក្ខណៈសម្បត្តិរបស់យើងព្រះអង្គសំលៀងជំនាញរបស់យើងព្រះអង្គសំលៀងរបៀបដែលយើងប្រមាលមើលព្រះអង្គនឹងសំលៀងពាក្យសម្ដីរបស់យើងព្រះអង្គនឹងសំលៀងអរិយាប័ត្រនៅក្នុងជីវិតរបស់យើងពេលខ្លះព្រះអង្គប្រើអ្នកផ្សេងមកជួយសំលៀងព្រះអង្គអត់ជប់អាហ្នឹងឯងដើម្បីព្រះអង្គជួយយើងឆ្លោះប្រចាំងខ្លួនយើងនៅក្នុងគេតាមរយៈអរិយាប័ត្ររបស់គេឆ្លោះមកប៉ាំងយើងចាប់ដើមភ្នាក់ខ្លួនព្រើតមកថាអូតាមពិតខ្ញុំគិតថាខ្ញុំសុភាពខ្ញុំសុភាពដល់ថ្នាក់ហ្នឹងហើយមិនជឿខ្ញុំទៀតបងថាអឺមើលទៅមើលសម្លេងខ្លួនឯងពងសុភាពហ្នឹងបាទយើងគិតថាសុភាពប៉ុន្តែព្រះអង្គពងឆ្លោះប្រចាំងអាភិបសុភាពរបស់យើងដើម្បីឲ្យយើងឃើញខ្លួនយើងដើម្បីបងដឹងថាអត់ទេបរហាញលក្ខណៈចិត្តសប្បុរសបរហាញអរិយាប័ត្រក្នុងការនិយាយចូលគិតរបៀបដែលយើងថ្លែងចេញពីមាត់របស់យើងក្នុងកាពីចែងថាគិតឲ្យយើងគិតនៅក្នុងខួរក្បាលរបស់យើង7ដងសិនចាំយើងថ្លែងចេញតាមមាត់របស់យើងកុំឲ្យវ៉ាប់មាត់ខ្ញុំអាក្រក់តែអញ្ចឹងតែចិត្តខ្ញុំល្អទេតោះស្គាល់បានដឹង
អ្នកណាគេចង់ស្គាល់យើងបើយើងក៏ចេញមកម៉ាក់ហ្នឹងឯងយល់ໄວខ្ញុំនិយាយហ៎គេអត់ហ៊ាននៅក្បែរយើងទេខ្ញុំល្អទេតែមាត់ខ្ញុំវាកាច់អញ្ចឹងធ្វើមិនទេបើខ្ញុំវាអញ្ចឹងហើយយើងចេះថាព្រះអង្គអើយសូមជួយខ្ញុំផងគ្មានពីណាគេនៅក្បែរខ្ញុំទេព្រះអង្គអត់មានមិត្តភក្តិអើពីណានៅក្បែរមកម៉ាក់ម៉ាក់ហ្នឹងរហូតប៉ុន្តែតាមរយៈមិត្តភាពតាមរយៈកិច្ចការផ្សេងផ្សេងព្រះអង្គចង់ឆ្លើយតបពាក្យអធិដ្ឋានរបស់យើងនៅកន្លែងនេះពីព្រោះយើងទូសុំព្រះអង្គកន្លែងនេះហើយព្រះអង្គជ្រាបថាដើម្បីយើងទៅកន្លែងនេះតាមរយៈបុគ្គលម្នាក់នេះប៉ុន្តែមុននឹងជួបបុគ្គលម្នាក់ហ្នឹងព្រះអង្គដាក់2នាក់3នាក់មកដើម្បីសំលៀងយើងតាមនឹងហើយឆ្នាំ2023នេះកុំឲ្យដល់ចុងឆ្នាំខ្លាយជាឆ្នាំដែលយើងឆាចោលទៀតឆ្នាំនេះខ្ញុំបដិញ្ញាចិត្តហាត់ប្រានសម្រក់កាឡូរីតែមុននឹងការបដិញ្ញាចិត្តសូមជប់លៀងមួយសិនពេលនោះព្រះអង្គប្រហែលជាឲ្យមានបញ្ហាណាមួយក្នុងជំងឺយើងតិចតួចដើម្បីឲ្យយើងទៅជួបពេទ្យដើម្បីឲ្យចេញរេស្តាឲ្យយើងឃើញមិនដើម្បីបំភ័យយើងទេប៉ុន្តែដើម្បីឲ្យយើងដូររបៀបរស់នៅរបស់យើងបើព្រះអង្គធ្វើកិច្ចការទាំងអស់ហ្នឹងអនុញ្ញាតឲ្យព្រះអង្គធ្វើការបើយើងហ៊ានទូសុំព្រះអង្គខ្ញុំសូមនិយាយម្ដងទៀតនេះគឺជាកិច្ចការជាច្រើនដែលមនុស្សជួតតចង់បានអត់ចង់ធ្វើចង់បានប្រពោពីព្រះជាម្ចាស់តែមិនចង់អនុញ្ញាតឲ្យព្រះអង្គបរិញ្ញយើងពីរបៀបទទួលប្រពោពីព្រះអង្គហើយខ្ញុំសូមជម្រាបមួយឲ្យហើយពីរនឹងអត់ស៊ីគ្នាទេពីរនឹងអត់ស៊ីគ្នាយើងមកនិយាយថាខ្ញុំចង់បានសញ្ញាបត្រថ្នាក់ទី12តែអត់ចង់ចូលរៀនហើយអត់ចង់ប្រឡងទៀតអាពីរនឹងវាអត់ស៊ីគ្នាទេសូមប្រាប់គ្នាទៅវិញថាអាពីរនឹងវាអត់ស៊ីគ្នាទេចង់បានសញ្ញាបត្រតតារៀនតតាប្រឡងតលនុតដំអាមែនព្រះអង្គគាត់ប្រហាតីធ្វើកិច្ចការទាំងអស់នេះមានកិច្ចការជាច្រើនដែលយើងធ្វើព្រះអង្គនឹងធ្វើយើងធ្វើត្បិតព្រះអង្គនឹងធ្វើកុំឲ្យឆ្នាំ2023នេះជាឆ្នាំដែលព្រះអង្គគង់នៅក្នុងជីវិតលោកអ្នកបងប្អូនដូចអ្នកស្រុកអ្នកភូមិព្រះអង្គតែអត់បានទទួលការអស្ចារ្យអីទាំងអស់សូមប្រាប់គ្នាទៅវិញទៅមកថាកុំឲ្យដូចអ្នកភូមិព្រះអង្គឲ្យសោះកុំឲ្យក្រុមជំនុំជីវិតថ្មីមកថ្វាយបង្គំព្រះអង្គនៅក្នុងបរិយាកាសរបស់ព្រះអង្គនៅក្នុងប្រវត្តិមានរបស់ព្រះអង្គតែចប់ឆ្នាំ2023អត់មានការអស្ចារ្យទាំងអស់កើតឡើងព្រះអង្គក៏បរាជ័យធ្វើការព្រះអង្គអាចធ្វើបាននៅពេលយើងជ្រើសរើសមានជំនឿសូមលោកអ្នកបងប្អូនបានកောက်ចូលឡើងនៅក្នុងខទី11ខទី12បានចែងថាប្រសិនបើមានគេថ្មេះតេះឌៀលបៀតបៀននឹងមានគេនិយាយអាក្រក់គ្រប់យ៉ាងបង្ខូចឈ្មោះអ្នករាល់គ្នាព្រោះតែខ្ញុំមែនដោយសារអិយាប័ត្ររបស់យើងខូចឯណាដោយសារគេថាយើងជឿលើព្រះអង្គអ្នករាល់គ្នាមានសុភមង្គលហើយចូលអសប្បាយរីករាយព្រោះអ្នករាល់គ្នាទទួលរង្វាន់យ៉ាងធំនៅស្ថានបរមសុខត្បិតពួកព្យាករីដែលរស់នៅចំនួនមុនអ្នករាល់គ្នាក៏ត្រូវគេបៀតបៀនដូច្នោះដែរព្រះយេស៊ូវគ្រីស្ទព្រះអង្គប្រាប់ទៅកាន់សិស្សរបស់ព្រះអង្គថាសូម្បីតែអ្នកជំនាន់មុនក៏គេបៀតបៀនដែរអ្នកបម្រើព្រះជំនាន់មុនក៏គេបៀតបៀនដែរអ្នកបម្រើព្រះជំនាន់មុនក៏ជួបឧបសគ្គនឹងដែរអ្នកបម្រើព្រះអង្គជំនាន់មុនក៏ជួបរឿងសោកសៅដែរអ្នកបម្រើព្រះអង្គជំនាន់មុនក៏ពេលខ្លះមានចិត្តអត់មេត្តាដែរអ្នករស់នៅក្នុងជំនាន់មុនពេលខ្លះក៏ជួបរឿងដែលពិបាកឲ្យទុកចិត្តព្រះអង្គដែរតែព្រះអង្គគង់នៅជាមួយពួកគេនៅពេលដែលគេជ្រើសរើសធ្វើកិច្ចការដែលស្របតាមសេចក្តីសុចរិតត្បិតព្រះអង្គនឹងប្រទានពរដល់ពួកគេជាមិនខានហើយខណៈពេលដែលព្រះអង្គមានព្រះបន្ទូលពួកព្យាករីទាំងអស់នោះបានស្លាប់រួចទៅហើយហើយនៅជាមួយព្រះអង្គរួចទៅហើយហើយព្រះអង្គជ្រាបព្រះអង្គបានប្រាប់ពួកសិស្សនៅចំណុចនោះ
រង្វាន់របស់ពួកគេនៅចំនួនពួកគេក៏គេមានគេស្លាប់ហើយរង្វាន់របស់ពួកគេមាននៅទៅនគរឋានសួគ៌ទៀតលោកអ្នកបងប្អូនព្រះអង្គគាត់ប្រហាទៅឲ្យយើងទទួលរង្វាន់ពីព្រះអង្គដបលពីត្រួតព្រះអង្គមិនមែនគាត់ប្រហាទៅគ្រាន់តែធ្វើការក្នុងជីវិតរបស់យើងហើយឲ្យរង្វាន់យើងដើម្បីបង្ហាញពីភាពស្មោះស្ម័គ្ររបស់ព្រះអង្គពីប្រហារតីមេត្តាករណារបស់ព្រះអង្គនៅក្នុងជីវិតរបស់យើងតែព្រះអង្គក៏ទុករង្វាន់សម្រាប់យើងនៅក្នុងកោឋានសួគ៌ពេលដែលព្រះអង្គបរិញ្ញពួកសិស្សរបស់ព្រះអង្គសូមស្ដាប់អ្នករាល់គ្នាត្រូវបង្ហាញចិត្តមេត្តាយើងត្រូវឲ្យទៅគេអានឹងឲ្យនៅពេលដែលអ្នករាល់គ្នាប្រព្រឹត្តចេះអានឹងឲ្យនៅពេលដែលអ្នករាល់គ្នាធ្វើចេះអានឹងឲ្យយើងថាលោកគ្រូព្រះអង្គឲ្យយើងឲ្យយើងខុសហើយយើងគិតទៅពីឲ្យទៅគេក្នុងព្រះគម្ពីរបានចែងថាខណៈពេលដែលសិស្សរបស់ព្រះអង្គឲ្យក្នុងគម្ពីរចែងថាត្បិតព្រះអង្គនឹងឲ្យមួយយើងដែរអាមែននៅពេលដែលយើងចាប់ផ្ដើមប្រព្រឹត្តតាមព្រះបន្ទូលព្រះអង្គនៅពេលយើងចាប់ផ្ដើមធ្វើតាមព្រះបន្ទូលព្រះអង្គចេញពីយើងទៅខាងក្រៅព្រះអង្គកំពុងតែធ្វើពីព្រះអង្គមកកាន់ជីវិតរបស់យើងដូចគ្នាដែរហើយយើងនឹងឃើញថាព្រះអង្គគង់នៅជាមួយអាមែនស្របនឹងព្រះបន្ទូលព្រះអង្គមានព្រះបន្ទូលថាព្រះអង្គនឹងឲ្យរធានុភាពមួយមកកាន់យើងគឺតាមរយៈព្រះវិញ្ញាណដ៏ពិសិដ្ឋយើងនឹងរស់នៅជាបន្ទាល់របស់ព្រះអង្គសូមឲ្យឆ្នាំ2023នេះជាឆ្នាំដែលនៅក្នុងជីវិតរបស់យើងយើងឃើញព្រះអង្គធ្វើការក្នុងជីវិតរបស់យើងហើយនឹងហើយជាបន្ទាល់របស់ព្រះអង្គតាមរយៈជីវិតលោកអ្នកបងប្អូនព្រះអង្គគាត់ប្រហារតីផ្ដាល់ពោព្រះអង្គយាងទៅស្រុកភូមិរបស់ព្រះអង្គព្រះអង្គគាត់ប្រហារតីឲ្យពោទៅអ្នកស្រុកព្រះអង្គតែព្រះអង្គអាចធ្វើបានដោយសារគេមិនជឿខ្ញុំប្រកាសថាឆ្នាំ2023នេះព្រះអង្គគាត់ប្រហារតីឲ្យពោមកកាន់លោកអ្នកបងប្អូនទាំងអស់គ្នាដែលជាកូនរបស់ព្រះអង្គនៅក្នុងក្រុមជំនុំជីវិតថ្មីអាមែនតែកូនរបស់ព្រះអង្គត្រូវជឿត្រូវត្រៀមលក្ខណៈជាស្រេចដើម្បីទទួលនៅថ្ងៃនេះខ្ញុំចង់ធ្វើអ្វីម្យ៉ាងខុសពីថ្ងៃធម្មតាខ្ញុំសូមលោកអ្នកបងប្អូនបិទភ្នែកខ្ញុំចង់សួរលោកអ្នកបងប្អូនតើលោកអ្នកបងប្អូនប្រមាណអ្នកមានរឿងដែលសោកសៅនៅក្នុងជីវិតរឿងអីគេខ្លះដែលធ្វើឲ្យលោកអ្នកបងប្អូនកំពុងជួបទុក្ខលំបាកនៅពេលបច្ចុប្បន្ននេះគេថាឆ្លងឆ្នាំហើយឆ្នាំចាស់ឆាចោលតែយើងឆាអត់បានទៀតអានោះវាជាប់ផ្ទះទៀតបោះទៅវាបោះអត់ចេញពីផ្ទះទៀតចង់ជំរះជីមួយវាជំរះអត់បានទៀតវានៅតោងទៀមទៀតមានរឿងដែលគួរឲ្យសោកសៅដែលយើងកំពុងប្រឈមមានទុក្ខលំបាកដែលយើងកំពុងតែប្រឈមមានលទ្ធផលដែលគួរឲ្យព្រឺព្រួចដែលយើងកំពុងរង់ចាំមិនដឹងថាជាលទ្ធផលល្អឬក៏មិនល្អមិនដឹងថារេស្តាផលិតសុខភាពនឹងចេញមកវាយ៉ាងម៉េចមិនដឹងថារឿងរ៉ាវរឿងក្តីនឹងកើតឡើងហើយនឹងឥឡូវលទ្ធផលសៅក្រមចេញមកវាយ៉ាងម៉េចមិនដឹងថាបន្តទៀតត្រូវ cash flow របស់យើងលំហូរសាច់ប្រាក់របស់យើងដើម្បីដំណើរការក្រុមហ៊ុនអាជីវកម្មរបស់យើងមុខរបររបស់យើងវាយ៉ាងម៉េចយើងអត់ប្រកាសឬឆ្នាំ23អ្នកវិភាគសេដ្ឋកិច្ចទៅពិបាកនៅក្នុង6ខែខាងមុខយើងអត់ប្រកាសត្រូវធ្វើយ៉ាងម៉េចតើមានរឿងអីគេជារឿងដែលសោកសៅរឿងអីគេរឿងដែលធ្វើឲ្យយើងទុកព្រួយរឿងអីខ្លះទៀតដែលយើងមានអារម្មណ៍ថាយើងចង់ធ្វើយើងចង់មានចិត្តស្លូតបូតយើងចង់មានចិត្តមេត្តាប៉ុន្តែយើងដឹងថាយើងកន្លងមកយើងធ្វើអត់សូវបានល្អម៉ានេះហើយរឿងនេះចិត្តនេះមួយដែលយើងមិនថាមិនចង់បានទេតែវាមានខ្ញុំសូមលោកអ្នកបងប្អូនបិទភ្នែក10វិនាទីអធិដ្ឋានសូមព្រះវិញ្ញាណដ៏សុទ្ធសូមព្រះអង្គសម្ដែងសូមព្រះអង្គបានបើកសម្ដែងឲ្យយើងដឹងសូមព្រះអង្គជួយយើងឲ្យយើងជួយព្រះអង្គតើក្នុងឆ្នាំ2023នេះមានស្អីគេដែលកូនត្រូវធ្វើបានប្រសើរឡើងជាងមុនស្អីគេដែលព្រះអង្គគាត់ប្រហារតីធ្វើនៅក្នុងជីវិតរបស់កូនដើម្បីឲ្យ
ីឲ្យកូនអាចទទួលពពរព្រះអង្គដល់អ្វីដែលព្រះអង្គចង់ធ្វើពីព្រោះមានការល្អជាច្រើនដែលព្រះអង្គចង់ធ្វើក្នុងឆ្នាំ2023នេះក្នុងថ្ងៃនេះមួយនេះមួយក្នុងឆ្នាំ2023នេះព្រះអង្គសូមបើកសម្ដែងឥឡូវនេះខ្ញុំសូមមកជំហានទៀតប្រសិនបើលោកអ្នកបងប្អូនណាដែលនៅក្នុងបន្ទប់នេះឬកំពុងទស្សនាអនឡាញក៏ដោយដែលយើងមានអារម្មណ៍ថាខ្ញុំជួបទុក្ខលំបាកដែលខ្ញុំត្រូវដោះស្រាយយើងនឹងមិនចាញ់រំលែកជាមួយអ្នកណាពីទុក្ខលំបាកដែលយើងកំពុងជួបប្រទះដល់ឥឡូវនេះទេបាច់ទេប៉ុន្តែខ្ញុំអាចសុំលោកអ្នកបងប្អូនលើកដៃបានទេក្នុងនាមយើងជាក្រុមជំនុំដូចគ្នាក្រុមគ្រួសារយើងចង់អធិដ្ឋានឲ្យគ្នាទៅវិញទៅមកក្នុងព្រះគម្ពីរបានចែងថាចូលយើងអធិដ្ឋានឲ្យគ្នាទៅវិញទៅមកហើយព្រះអង្គទ្រង់ព្រះសម្ដាប់ពាក្យអធិដ្ឋានរបស់យើងហើយនេះជាគ្រួសាររបស់ព្រះម្ចាស់សូមកុំខ្មាស់អៀនគ្រាន់តែលើកដៃហើយខ្ញុំនឹងសុំលោកអ្នកបងប្អូនដែលចូលនៅក្បែរសូមបើកភ្នែកតិចឲ្យអ្នកឃើញលោកអ្នកបងប្អូនណាដែលកំពុងលើកដៃអធិដ្ឋានឲ្យគាត់ហើយមិនបាច់សួរគាត់ថាអធិដ្ឋានពាក្យអីឯងបាច់ទេបាទសូមកលែកមកជុំវិញយើងបើឃើញអ្នកណាដែលលើកដៃហើយអ្នកដែលអត់លើកដៃសូមឈានមួយជំហានចេញពីកៅអីរបស់យើងឬពីក្បែរនឹងអធិដ្ឋានឲ្យអ្នកដែលលើកដៃតោះខ្ញុំសូមចំណាយពេល 4-5 នាទីដើម្បីធ្វើកិច្ចការនេះហើយខ្ញុំនឹងអធិដ្ឋានសូមព្រះអំណោយទានពីព្រះជាម្ចាស់សម្រាប់អ្នកដែលអធិដ្ឋានឲ្យគេជាព្រះអំណោយទាននៅក្នុងការថ្លែងព្រះបន្ទូលជាអំណោយទាននៅក្នុងការដែលយល់ដឹងអំពីការអត់កំបាំងអំណោយទាននៃការនិយាយប្រកបដោយប្រាជ្ញាដើម្បីឲ្យពេលដែលលោកអ្នកបងប្អូនអធិដ្ឋានឲ្យគេលោកអ្នកបងប្អូននឹងអធិដ្ឋានចំទោះបីជាមិនសួរគេតែលោកអ្នកបងប្អូនដឹងថាត្រូវអធិដ្ឋានពីស្អីដើម្បីឲ្យលោកអ្នកបងប្អូនបានមានបទពិសោធន៍អំពីកិច្ចការដែលព្រះអង្គគាត់បានតែធ្វើក្នុងជីវិតលោកអ្នកបងប្អូនទៅដល់អ្នកដែលនៅក្បែរលោកអ្នកបងប្អូនទៅដល់អ្នកដែលលោកអ្នកបងប្អូនកំពុងតែដាក់ដៃអធិដ្ឋានដែរបិតានៃទូបង្គំព្រះម្ចាស់សូមអធិដ្ឋានឥឡូវនេះខ្ញុំនឹងអធិដ្ឋានជូនលោកអ្នកបងប្អូនបិតានៃទូបង្គំបងប្អូនអធិដ្ឋានសម្រាប់បងប្អូនកូនទាំងអស់ព្រះម្ចាស់ហើយតែដាក់ដៃអធិដ្ឋានឲ្យគេព្រះម្ចាស់បងឲ្យគាត់អត់ដឹងថាពាក្យណាដែលគាត់ត្រូវនិយាយគាត់អត់ដឹងថាអធិដ្ឋានដោយរបៀបម៉េចបងសូមព្រះម្ចាស់ជាព្រះបណ្ដាព្រះអំណោយទាននៃការយល់ដឹងពីការអត់កំបាំងព្រះម្ចាស់ឲ្យគាត់យល់ពីស្ថានភាពឲ្យគាត់អធិដ្ឋានចំស្ថានភាពព្រះម្ចាស់បិតានៃទូបង្គំបងគាត់អធិដ្ឋានព្រះម្ចាស់សម្រាប់ពាក្យនៃប្រាជ្ញាព្រះម្ចាស់ឲ្យគាត់បានថ្លែងពាក្យនៃប្រាជ្ញាដើម្បីជួយដល់អ្នកដែលគាត់កំពុងតែអធិដ្ឋានឲ្យព្រះម្ចាស់ហើយបិតានៃទូបង្គំព្រះម្ចាស់សូមព្រះម្ចាស់ជាព្រះបានស្រាយព្រះអំណោយទាននៃការថ្លែងព្រះបន្ទូលនៅក្នុងបន្ទប់នេះព្រះម្ចាស់ហើយនៅក្នុងចំណោមប្រជារាស្ត្ររបស់ព្រះអង្គព្រះមានព្រះបន្ទូលថាអស់អ្នកណាដែលស្រេកឃ្លានសេចក្តីសុចរិតព្រះម្ចាស់អស់អ្នកណាដែលស្រេកឃ្លានទៅព្រះអំណោយទានដ៏ល្អល្អដែលមកពីព្រះអង្គអស់អ្នកណាដែលស្រេកឃ្លានចង់ធ្វើតាមព្រះបន្ទូលព្រះអង្គព្រះអង្គនឹងឆ្លើយតបកូនអធិដ្ឋានស្របតាមព្រះបន្ទូលព្រះអង្គពីការនេះកូនទូសូមព្រះអង្គនៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រះម្ចាស់ហើយសម្រាប់លោកអ្នកបងប្អូនដែលអធិដ្ឋានឲ្យគេបិតាដែលទូបង្គំកូនក៏អធិដ្ឋានឲ្យបងប្អូនកូននៅលើកដៃព្រះម្ចាស់ហើយគាត់ដឹងថាឧបសគ្គគាត់ជួបអីខ្លះគាត់ដឹងថាដំណើរជីវិតរបស់គាត់យ៉ាងម៉េចខ្លះព្រះម្ចាស់គាត់មិនដែលគាត់ដឹងថាព្រះអង្គដឹងព្រះម្ចាស់ហើយព្រះអង្គមានចម្លើយហើយព្រះអង្គអាចធ្វើបានព្រះម្ចាស់បិតាដែលទូបង្គំព្រះមានប្រាប់ទូថាអស់អ្នកណាដែលបន្ទាបខ្លួនដាក់ខ្លួនជាអ្នកក្រសត់ដែលនោះមានពរហើយព្រះម្ចាស់បិតាដែលទូបង្គំគាត់ជាអ្នកដែលលើកដៃជាអ្នកដែលបន្ទាបខ្លួនចុះព្រះម្ចាស់ហើយបិតាដែលទូបង្គំសូមព្រះអង្គបានឆ្លើយតបពាក្យទូបង្គំដែលគាត់ទូសូមព្រះអង្គព្រះម្ចាស់ដើម្បីឲ្យគាត់ដឹងយ៉ាងច្បាស់ថាព្រះអង្គឆ្លើយតបព្រះបន្ទូលរបស់ព្រះអង្គព្រះម្ចាស់ហើយព្រះវិញ្ញាណដ៏ពិសិដ្ឋគុណអរគុណព្រះអង្គព្រះម្ចាស់អូហាឡេលូយ៉ាហាឡេលូយ៉ាបិតានៃទូបង្គំព្រះម្ចាស់គុណអធិដ្ឋានសម្រាប់បងប្អូនគុណគ្រប់រូបព្រះម្ចាស់ទាំងនៅទីនេះទាំងអនឡាញព្រះម្ចាស់ឲ្យយើងបានរួមរស់ជាមួយគ្នាព្រះម្ចាស់រស់ក្នុងជីវិតដែលជាសិស្សរបស់ព្រះអង្គដែលជាមនុស្សដែលនឹងចំណាយពេលបន្តិចចំណាយកម្លាំងបន្តិចនៅក្នុងឆ្នាំ2023នេះ
ដើម្បីដើរតាមព្រះអង្គហើយដើម្បីស្ដាប់ឮនៅអ្វីដែលព្រះអង្គត្រូវបង្រៀនដល់កូនទាំងអស់គ្នាដើម្បីឲ្យកូនទាំងអស់គ្នាបានទទួលប្រពរពីព្រះអង្គសូមសំលៀងជីវិតកូនទាំងអស់គ្នាសូមជួយកូនទាំងអស់គ្នាប្រមចាស់ហើយឲ្យមានដួងចិត្តមួយដែលងាយដឹងអំពីកិច្ចការដែលព្រះអង្គកំពុងតែធ្វើក្នុងជីវិតរបស់កូនឲ្យកូនមានភ្នែកខាងឯវិញ្ញាណមើលឃើញនូវអ្វីដែលព្រះអង្គបំរុងនឹងធ្វើប្រមចាស់បេដានេះទូបង្គំប្រមចាស់កូនអបគុណទ្រង់ឲ្យកូនអធិដ្ឋានសម្រាប់បងប្អូនកូនទាំងអស់ឲ្យឆ្នាំ2023នេះជីវិតរបស់ពួកគាត់នឹងរស់នៅដោយគោរពគាត់ខ្លាចព្រះអង្គហើយខ្សែជីវិតរបស់គាត់នឹងជាបន្ទាល់នៃកិច្ចការដែលព្រះវិញ្ញាណដ៏សុទ្ធគាត់បានតែធ្វើក្នុងជីវិតរបស់គាត់គឺជាបន្ទាល់របស់ព្រះអង្គផ្ទាល់ប្រមចាស់កូនអបគុណទ្រង់កូនអធិដ្ឋានក្នុងព្រះនាមប្រមចាស់ព្រះយេស៊ូវគ្រីស្ទ Amen. Amen.